តារាល្បីៗជាច្រើនរូបបានបង្ហាញវត្តមាននៅក្នុងកម្មវិធី Met Gala ក្នុងឆ្នាំ2023នេះហើយក្នុងនោះផងដែរខ្ញុំបានចាប់អារម្មណ៍ខ្លាំងជាងគេទៅលើ Kendall Jenner ទាក់ទងទៅនឹងសម្លៀកបំពាក់ក៏ដូច Style Fashion របស់គាត់នោះគឺមើលទៅបង្ហាញរូបរាងជើងរបស់គាត់ឡើងស្រឡូនអញ្ចឹងនៅក្នុងនេះខ្ញុំនឹងបង្ហាញក្បួននៅក្នុងការហាត់យកជើងស្រឡូនដោយ Kendall Jennerពេលដែលអេដមីនបានឃើញរូបភាពប្រមាណសន្លឹករបស់តារាល្បីៗដែលបានចូលរួមនៅក្នុងកម្មវិធី Met Gala ហើយក្នុងនោះផងដែរអេដមីនចាប់អារម្មណ៍ខ្លាំងមែនទែនទៅលើ Kendall Jenner ដែលសម្លៀកបំពាក់របស់គាត់នោះគឺបង្ហាញពីទម្រង់ជើងរបស់គាត់ដែលមើលទៅឡើងស្រឡូនស្រឡះតែម្ដងសម្រាប់កម្មវិធី Met Gala ឆ្នាំ2023នេះផងដែរគឺបណ្ដុំទៅដោយតារាល្បីៗនៅក្នុងនោះអេដមីនបានឃើញដូចជា Jennie ដែលជាក្រុមរំរបស់ Blackpink ក្រៅតែពី Jennie ហើយនៅក្នុងនោះក៏ឃើញមានវត្តមានរបស់ Gigi Hadid ដែលជាកំពូលតារាបង្ហាញម៉ូដហើយនៅក្នុងនោះផងដែរក៏ឃើញជាមួយនឹងមហាស្ថាបិកគ្រឿងសម្អាងវ័យក្មេងគឺ Kylie Jenner ដែលជាប្អូនរបស់ Kendall Jenner ផងដែរអញ្ចឹងនិយាយឲ្យខ្លីទៅគឺនៅក្នុងកម្មវិធី Met Gala ឆ្នាំ2023នេះគឺមានបណ្ដុំតារាល្បីៗជាច្រើនរូបទៀតប៉ុន្តែអត់មានសំលើប៉ុណ្ណឹងអញ្ចឹងឥឡូវនេះយើងមកដឹងពីរបៀបនៅក្នុងការហាត់ប្រាណដើម្បីឲ្យបានជើងសាឡូនដោយ Kendall Jenner ដែលខ្ញុំនឹងលើកឡើងទៅកាន់បងប្អូនទាំងអស់គ្នាអញ្ចឹងនេះគឺជារបៀបនៅក្នុងការហាត់ដើម្បីយកជើងសាឡូនដោយ Kendall Jenner ហើយសម្រាប់ការហាត់របៀបនេះគឺមិនថាតែយើងមានជើងអត់សូវត្រង់ឬក៏យើងមានកំភួនជើងធំនៅពេលដែលបងប្អូនទាំងអស់គ្នាហាត់លំហាត់ប្រាណបែបនេះគឺនឹងធ្វើឲ្យជើងរបស់យើងនឹងគឺសឡូនអញ្ចឹងនៅក្នុងនេះគឺមានចំនួន4ក្បាច់ដែលខ្ញុំនឹងលើកបង្ហាញទៅកាន់បងប្អូនទាំងអស់គ្នាហើយបងប្អូនអាចធ្វើការហាត់វាជាប្រចាំថ្ងៃបានអញ្ចឹងនេះគឺជាក្បាច់ទី1ដែលបងប្អូនទាំងអស់គ្នាធ្វើការកេងទៅលើកំរាលហើយបងប្អូនលើកជើងឡើងដើម្បីធ្វើការកថាជើងនឹងចេញអញ្ចឹងសម្រាប់លំហាត់ប្រាណទី1នេះផងដែរគឺវាជួយបងប្អូនស្រក់ផ្លូវក្នុងដែលជួយឲ្យជើងរបស់យើងគឺពាក់ខោអាវមើលទៅឃើញស្អាតហើយឃើញស្រឡះហើយសម្រាប់លំហាត់ប្រាណទី1នេះផងដែរបងប្អូនអាចធ្វើម្ដងគឺចំនួន12ដងអញ្ចឹងនៅពេលមួយក្បាច់គឺបងប្អូនធ្វើចំនួន4ជុំអញ្ចឹងយើងឈានចូលទៅដល់ក្បាច់ទី2ដែលក្បាច់ទី2នេះគឺយើងកេងទៅលើកំរាលដដែលប៉ុន្តែយើងលើកជើងឡើងលើហើយយើងធ្វើទម្រង់ដូចគេអញ្ចឹងមកអញ្ចឹងសម្រាប់ក្បាច់ទី2នេះផងដែរគឺវាជួយឲ្យបងប្អូនស្រកទាំងផ្លូវក្នុងហើយសំខាន់នឹងគឺជួយឲ្យកំភួនជើងរបស់បងប្អូនគឺសឡូនតែម្ដងអ្វីដែលខ្ញុំចង់បញ្ជាក់បងប្អូនទាំងអស់គ្នាសម្រាប់ក្បាច់ទី2នេះផងដែរគឺនៅពេលដែលបងប្អូនទាញជើងចេញឬក៏បិឈរជង្គង់ហ្នឹងត្រូវតែព្យាយាមនៅក្នុងការទប់លំនឹងបើមិនអញ្ចឹងទេវាអាចនឹងធ្វើឲ្យយើងនឹងផ្អៀងខ្លួនមកតាមហីអញ្ចឹងយើងឈានចូលទៅក្បាច់ទី3ដែលជាក្បាច់ងាយស្រួលដូចគ្នាទេបងប្អូនកេងទៅលើកំរាលដូចគ្នាហើយសម្រាប់ក្បាច់ទី3នេះគឺបងប្អូនគ្រាន់តែកុំបាតជើងយើងចូលគ្នាហើយយើងធ្វើទម្រង់ដូចគេអញ្ចឹងមកអញ្ចឹងសម្រាប់មួយក្បាច់គឺតម្រូវបងប្អូនធ្វើចំនួនយ៉ាងតិចបំផុត12ដងធ្វើចំនួន4ជុំដើម្បីឲ្យសាច់ដុំរបស់យើងក្តៅហើយដើម្បីឲ្យវាដុតកាឡូរីក៏ដូចជាដុតខ្លាញ់នៅត្រង់ផ្លូវក៏ដូចជាកំភួនជើងរបស់យើងនឹងបានល្អអញ្ចឹងយើងចូលទៅដល់លំហាត់ប្រាណទី4ដែលជាលំហាត់ប្រាណងាយស្រួលដូចគ្នាដែលជាលំហាត់ប្រាណដែលជួយជើងរបស់យើងកាន់តែសឡូនលឿនអញ្ចឹងលំហាត់ប្រាណទី4នេះបងប្អូនកេងរៀងបិឆិតបន្តិចរួចហើយលើកជើងរបស់យើងបោះទៅខាងមុខខាងក្រោយធ្វើចលនាដូចនៅក្នុងវីដេអូនេះអញ្ចឹងសម្រាប់ក្បាច់ទី4នេះណាបងប្អូនគឺមួយខាងយើងត្រូវធ្វើចំនួនយ៉ាងតិចបំផុត3ដងអញ្ចឹងមកណៃថាម្ដងធ្វើ12អញ្ចឹងមួយខាងគឺយើងធ្វើចំនួន3ដងសរុបទាំងខាងឆ្វេងខាងស្ដាំសរុបទៅគឺ6ដងហើយនេះគឺជាលំហាត់ប្រាណដែលជួយសម្រកជើងរបស់យើងឲ្យមើលទៅស្រឡូនតាំងពីកផ្លូវរហូតដល់កភួនជើងរបស់យើងអញ្ចឹងបើសិនជាបងប្អូនចង់បានជើងស្អាតដូច Kendall Jenner បងប្អូនអាចសាអនុវត្តនៅផ្ទះបានហើយលំហាត់ប្រាណនេះគឺអត់ប្រប៉ាននៅក្នុងការធ្វើនោះទេបងប្អូនអនុវត្តវាចន្លោះពី15នាទីទៅ30នាទីក្នុងមួយថ្ងៃហើយបងប្អូនធ្វើចន្លោះពី21ថ្ងៃទៅ30ថ្ងៃនឹងឃើញថាកភួនជើងក៏ដូចជាផ្សាច់ផ្លូវរបស់យើងនឹងគឺចាប់ផ្ដើមហាប់ណែនច្រើនជាងមុនអញ្ចឹងកុំភ្លេចអនុវត្តទាំងអស់គ្នាផងដើម្បីឲ្យបានជើងស្អាតដូចជា Kendall Jenner អរគុណច្រើនជួបគ្នាជាមួយនៅ Admin នៅវីដេអូក្រោយ